بسم الله الرحمن الرحيم الحمد لله الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين أشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله صلى على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد Assalamualaikum warahmatullahi taala wabarakatuh. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅមេរៀនបន្តតទៅនឹងបញ្ហាការសម្បះយ៉ាងនេះគឺយើងចូលដល់មសាឡាស់នៃអំពីប្រការដែលនាំឲ្យខូចសម្បះយ៉ាងរបស់យើងយើងខិតខំប្រឹងប្រែងស្វែងរកអំពីប្រការដែលយើងត្រូវប្រតិបត្តិនៅក្នុងអ៊ីបាដាតនីមួយៗគឺរុកុនដែលយើងត្រូវប្រឹងប្រែងធ្វើមិនកុំឲ្យខុសដូចគ្នាដែរសារ៉ាត់ហើយនឹងប្រការវ៉ាយិបដែលឡៃសុណាត់និងប្រការផ្សេងផ្សេងនេះគឺមិននាំឲ្យប៉ះពាល់ទៅដល់អ៊ីបាដាតនោះទេប៉ុន្តែអ្វីដែលយើងត្រូវសិក្សាចំណុចមួយទៀតដើម្បីឲ្យកុំឲ្យអ៊ីបាដាតរបស់យើងខូចនោះគឺប្រការដែលនាំឲ្យខូចអ៊ីបាដាតនោះដូចជាករណីនេះគឺបញ្ហាប្រការដែលនាំឲ្យខូចសម្បះយ៉ាងតើមានអ្វីខ្លះយើងខិតខំធ្វើអ៊ីបាដាតនីមួយមួយជៀសវាងក្នុងការដែលធ្វើទៅហើយហើយអល់ឡោះជាម្ចាស់អត់ទទួលយកចឹងតើទៅនឹងបញ្ហាប្រការដែលនាំឲ្យខូចសម្បះយ៉ាងគឺឧលាម៉ាបានលើកឡើងទី1គឺប្រការដែលនាំឲ្យខូចទឹកសម្បះយ៉ាងវានាំមកពីការដែលនាំឲ្យខូចទឹកសម្បះយ៉ាងអញ្ចឹងមានន័យថារាល់ប្រការដែលនាំឲ្យខូចការជ្រះស្អាតគឺវាខូចហើយទឹកសម្បះខូចហើយសម្បះយ៉ាងដោយសារអីដោយសារចរិតនៃការសះសម្បះយ៉ាងគឺជ្រះស្អាតចុះប្រសិនបើវាបាត់នៅការជ្រះស្អាតមានន័យថាសម្បះយ៉ាងនឹងក៏ខូចដែរនេះជាចំណុចទី1អញ្ចឹងយើងនិយាយជាខ្លីវិញថារាល់ប្រការដែលនាំឲ្យខូចទឹកសម្បះយ៉ាងនោះគឺនាំឲ្យខូចសម្បះយ៉ាងហើយឧទាហរណ៍បុគ្គលម្នាក់កំពុងតែសម្បះយ៉ាងស្រាប់តែប្រការដែលនាំឲ្យខូចទឹកសម្បះយ៉ាងកើតឡើងចំពោះគាត់ឧទាហរណ៍ថាគាត់ដើរខ្យល់ផោមអញ្ចឹងគាត់ខូចទឹកសម្បះយ៉ាងអញ្ចឹងវានាំឲ្យខូចសម្បះយ៉ាងមកគាត់គឺចាំបាច់គាត់ត្រូវតែទៅយកទឹកសម្បះយ៉ាងដើម្បីវិលមកសម្បះយ៉ាងឡើងវិញនេះជាប្រការទី1ដែលនាំឲ្យខូចសម្បះយ៉ាងប្រការទី2ដែលនាំឲ្យខូចសម្បះយ៉ាងឧលាម៉ាបានលើកឡើងថាគឺការសើចការសើចដោយមានសម្លេងចេញថ្មិញមានសម្លេងសម្លេងចេញជាលក្ខណៈសើចណាអានេះគឺនាំឲ្យមានការខូចហើយសម្បះយ៉ាងបកគាត់នេះគឺយោងទៅតាមអ៊ីជម៉ាអ៊ូឡាម៉ាពីព្រោះថាពាក្យសម្ដីវាធ្ងន់ធ្ងរណាពីព្រោះវាប្រៀបបានដូចជាសម្ដីអញ្ចឹងហើយសម្ដីនេះគឺការដែលយើងនិយាយចេញទៅនោះវាល្មមចុះអាសើចវាកាន់តែធ្ងន់ធ្ងរយ៉ាងទៀតអញ្ចឹងមានន័យថាការសើចនាំឲ្យឮសម្លេងចេញមកខាងក្រៅគឺនាំឲ្យខូចទឹកនាំឲ្យខូចសម្បះយ៉ាងហើយពួកវាផ្ទុយពីការសម្បះយ៉ាងដែលត្រូវរក្សានៅអវ័យមួយឬក៏ទាំងពាក្យសម្ដីទាំងកាយវិការណាមួយដែលមានកំណត់នៅក្នុងសម្បះយ៉ាងគឺការសើចមិនមែនជាទង្វើដែលកំណត់នៅក្នុងសម្បះយ៉ាងថាអាចធ្វើបានទេគឺវានាំឲ្យខូចសម្បះយ៉ាងតែផ្ទុយទៅវិញប្រសិនបើគ្រាន់តែញញឹមហើយមិនចេញជាសម្លេងដោយសើចទីនោះឧលាម៉ាបានលើកឡើងថាមិនខូចសម្បះយ៉ាងទេណាដោយមានឧលាម៉ាខ្លះបានលើកឡើងដូចនេះឯងប្រការដែលខូចទី3នៅសម្បះយ៉ាងគឺប្រការដែលគឺការនិយាយដោយចេតនាដោយគ្មានពាក្យសម្ដីដែលនិយាយនោះវាមិនមែនជាហេតុផលក្នុងការកែលម្អសម្បះយ៉ាងអានឹងគឺខូចហើយណាដូចជាឧលាម៉ាណាដូចជា Zaid bin Arqam គាត់បាននិយាយថាពួកយើងធ្លាប់និយាយនៅក្នុងសម្បះយ៉ាងមានន័យថាមុនពេលដែលអល់ឡោះហាមនេះគឺមានធ្លាប់និយាយក្នុងសម្បះយ៉ាងដោយបរោះម្នាក់គឺគាត់និយាយទៅកាន់ពួកម៉ាក់របស់គាត់នៅជិតខាងនៅជាប់គ្នាណាអ
ហើយនៅខាងឆ្វេងនៅខាងស្ដាំរបស់គាត់នេះក៏ឆ្លប់និយាយប៉ុន្តែនៅពេលដែលអល់ឡោះជាម្ចាស់បញ្ចុះអាយុកូរ៉ានវ៉ាគូមូលីឡាហិកនីទីនដែលមានន័យថាចូលពួកអ្នកឈរប្រតិបត្តិសម្រាប់យ៉ាងចំពោះអល់ឡោះដោយការកោតខ្លាចនេះមិនមែនដល់ការលេងសើចទេនោះគឺចាប់ពីពេលនោះមកគឺរ៉ូស៊ូលឡោះសាឡាមបានប្រើពួកយើងឲ្យស្ងាត់ស្ងៀមនៅពេលសម្រាប់យ៉ាងហើយហាមពួកយើងក្នុងការនៃការនិយាយតែផ្ទុយទៅវិញប្រសិនបើការនិយាយចេញមកក្នុងពេលកំពុងសម្រាប់យ៉ាងនេះដោយការមិនដឹងអំពីហុគមឬក៏និយាយមកដោយការភ្លេចខ្លួនណានិយាយដោយភ្ញាក់ភ្លេចខ្លួននេះមែនទេគឺសម្រាប់យ៉ាងមកគាត់អត់ខូចទេនេះគឺជាអ្វីដែលឧលាម៉ាបានលើកឡើងដោយការមានការបែងចែកច្បាស់លាស់អំពីសម្ដីពាក្យសម្ដីដែលនាំមកខូចហើយនៅពាក្យសម្ដីខ្លះគឺមិននាំមកខូចទេប្រការដែលនាំមកខូចសម្រាប់យ៉ាងទី4គឺស្ត្រីដែលដល់អាយុពេញវ័យឬក៏សัตว์លីឬក៏ឆ្កែខ្មៅវាដើរកាត់មុខអ្នកសម្បាយ៉ាងដោយដើរកាត់មុខនោះគឺដើរកន្លែងដែលមិនថាថារំមុខកន្លែងដែលគាត់សយោតហ្នឹងអានេះគឺខូចសម្បាយ៉ាងមូលហេតុអីដែលឧលាម៉ាបានលើកឡើងខ្លះដោយសារជាក់ស្ដែងគឺអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមលោកបានបញ្ជាក់នៅក្នុងហាឌីសនេះដែលនប៊ីបានបញ្ជាក់ថា إذا قام أحدكم يصلي فإنه يستترهإذا كان بين يديه مثل آخرة الرحل فإذا لم يكن بين يديه مثل آخرة الرحل فإنه يقطع صلاته الحمار والمرء مرأة والقلب الأسود ជាងហេតុនេះគឺមានបញ្ជាក់នៅក្នុងគីតាបមូស្លីមមានន័យថាម៉េចនបីថាពេលណាដែលបុគ្គលណាម្នាក់ក្នុងចំណោមពួកអ្នកដែលគាត់ចាប់ដើមសម្បាយ៉ាងគឺគាត់ត្រូវតែដាក់អ្វីមួយធ្វើជារណាំងនៅមុខរបស់គាត់ចន្លោះប្រហែលជាកន្លែងដែលគាត់ត្រូវឈរទៅកន្លែងដែលគាត់ត្រូវដាក់ហ្នឹងណាគឺចន្លោះប្រហែលជារ៉ាហិលហ្នឹងរ៉ាហិលមានន័យថារ៉ាហិលហ្នឹងគឺដូចជាកណាត់ឬក៏អ្វីដែលគេដាក់លើខ្នងអូតលូនតើដើម្បីអង្គុយណាអាហ្នឹងគឺកូនវាយប៉ុណ្ណឹងដែលឧឡាម៉ាខ្លះតើបែរជាមហាត់កន្លះម៉ែត្រឬក៏មួយល្មមមកសំរុំដែលយើងដាក់ខាងមុខរបស់យើងហ្នឹងអញ្ចឹងមានន័យចន្លោះពីហ្នឹងទៅកន្លែងដែលយើងសយោតនឹងកន្លែងដែលយើងដាក់នឹងគេឲ្យឈ្មោះថាមនុស្សមិនអាចដាក់ឆ្លងកាត់បានទេកន្លែងនឹងគឺត្រូវបានច្បាប់ហាមអញ្ចឹងនប៊ីមសសឡាមថាបើសិនជាគេមិនបានដាក់អានឹងនៅខាងមុខទេហើយសัตว์លីឬក៏ស្ត្រីភេទឬក៏ឆ្កែខ្មៅដើរកាត់នឹងគឺនាំឲ្យខូចសម្រាប់យ៉ាងរបស់គាត់ហើយនេះគឺជាអ្វីដែលឧឡាម៉ាបានលើកឡើងអំពីគេហៅថាណែគេហៅថាប្រការដែលនាំមកខូចពេលខ្លះយើងរមមូលហេតុអត់ឃើញទេប៉ុន្តែអាចថាវាជានយេសឬក៏ស្ត្រីភេទធម្មតាពេលដែលគាត់ដើរកាត់ធ្វើឲ្យអ្នកសម្ប្រះយ៉ាងនេះគាត់មានអារម្មណ៍គិតផ្សេងមានតណ្ហាកើតឡើងឬក៏អ្វីមួយនោះនាំឲ្យគាត់ខូចទឹកសម្ប្រះយ៉ាងហើយខូចសម្ប្រះយ៉ាងរបស់គាត់តែម្ដងអញ្ចឹងអ្វីដែលរ៉ាស៊ូលសឡាមហាមយើងមានតែធ្វើតាមទៅអានឹងមិនចេះខុសទេតែប្រសិនបើយើងនៅគិតពីមូលហេតុអីវាអញ្ចេះវាអញ្ចោះសពបែបយ៉ាងលើសពីច្បាប់បានកំណត់ពេលខ្លះវានាំមកអ៊ីបលីសនឹងចូលមករំខានដល់ការធ្វើអ៊ីបាដាតរបស់យើងតាមរយៈការគិតហួសពីច្បាប់អញ្ចឹងអ្វីដែលរ៉ូស៊ូលសាឡាមបានបញ្ជាក់ថាវានាំឲ្យខូចសម្បីយ៉ាងប្រសិនបើ3ប្រភេទនេះវាដើរឆ្លងកាត់នៅចន្លោះកន្លែងដែលយើងដាក់ស៊ីតនឹងអានឹងគឺខូចសម្បីយ៉ាងយើងជឿតាមតែប៉ុណ្្នឹងទៅអញ្ចឹងប្រសិនបើមានការឡើងបញ្ហានេះគឺនាំឲ្យខូចសម្បីយ៉ាងប្រការទី5ដែលនាំឲ្យខូចសម្បះយ៉ាងណៃនោះគឺការធ្វើឲ្យរបើកអរ៉ាត់ដោយចេតនាធម្មតាយើងដឹងហើយថាបរិវេណអរ៉ាត់របស់មនុស្សប្រុសគឺពីផ្សិតទៅពីផ្ចិតទៅដល់ជង្គង់ធ្វើម៉េចក៏ដោយពេលដែលចាប់ដើមសម្បះយ៉ាងរហូតដល់ចាប់កុំឲ្យរបើកចិត្តបរិវេណនេះរហូតដល់ចាប់សម្បះយ៉ាង
ប្រសិនបើរបើកដោយចេតនាគឺខូចឲ្យសម្រេចយ៉ាងពួកយើងដឹងហើយថានៅក្នុងសារ៉ាត់សម្រេចយ៉ាងរបស់យើងគឺការបិទបាំងអរ៉ាត់ជាការចាំបាច់អញ្ចឹងប្រសិនបើយើងបាត់បង់សារ៉ាត់គឺខូចឲ្យអ៊ីបាដានេះប្រការដែលនាំមកខូចសម្រេចយ៉ាងទី6គឺការបែរខ្នងសម្ដៅគីប្លាត់យើងដឹងហើយថាការបែរមុខសម្ដៅទិសគីប្លាត់គឺជាសារ៉ាត់សម្រេចយ៉ាងប៉ុន្តែប្រសិនបើយើងបែរខ្នងសម្ដៅទិសគីប្លាត់វិញដោយចេតនាគឺខូចហើយសម្រេចយ៉ាងរបស់យើងអញ្ចឹងយើងមិនអាចធ្វើទង្វើណាមួយដែលងាកចេញពីទិសគីប្លាត់ខាងមុខរបស់យើងដើមទ្រូងរបស់យើងងាកចេញពីទិសគីប្លាត់បានទេព្រោះបើមិនដូច្នេះសម្រេចយ៉ាងដែលយើងខកសម្រេចយ៉ាងនេះគឺត្រូវបានខូចត្រូវខូចទី7ប្រការដែលនាំមកខូចទិសសម្រេចយ៉ាងខូចសម្រេចយ៉ាងគឺប្រសិនបើបុគ្គលដែលកំពុងសម្រេចយ៉ាងនោះគឺមាននយេសនឹងមកប្រឡាក់ខ្លួនគាត់ហើយគាត់ដឹងថាមាននយេសប្រឡាក់គាត់ហើយគាត់មិនអាចយកវាចេញបានទេអានឹងគឺខូចហើយសម្រេចយ៉ាងរបស់គាត់អញ្ចឹងគាត់គ្រាន់តែបោះបើសិននេះគាត់ដឹងថាមាននយេសមកហើយគាត់អាចឆ្កឹះវាចេញប្រសិនមិននយេសស្ងួតណាឆ្កឹះវាចេញទៅហើយវាអត់មានប្រឡាក់លើសម្លៀកបំពាក់កន្លែងគាត់សម្រេចយ៉ាងឬក៏ខ្លួនគាត់ទេនោះគាត់បន្តសម្រេចយ៉ាងទៀតចុះប៉ុន្តែបើសិនជាគាត់ដឹងហើយតែគាត់ធ្វើវាមិនចេញទេគឺនាំឲ្យខូចខូចហើយខូចសម្រេចយ៉ាងរបស់គាត់ហើយគាត់ត្រូវតែស្ផាកសម្រាប់យ៉ាងដើម្បីសម្អាតនយេសិនហើយចាំវិលទៅស្ទើសម្រាប់យ៉ាងវិញទី8ដែលនាំឲ្យខូចសម្រាប់យ៉ាងដែរនោះគឺអ្នកសម្រាប់យ៉ាងបានបោះបង់រូគុណណាមួយក្នុងចំណោមរូគុណសម្រាប់យ៉ាងឬក៏សារ៉ាត់ណាមួយនៅក្នុងសារ៉ាត់សម្រាប់យ៉ាងដោយការតាំងចិត្តមានដោយនិតនៃការបោះបង់មកមិនមែនដោយគ្មានធរៈទេមានតែបើក្នុងករណីគាត់មានធរៈគាត់ភ្លេចគាត់វិលទៅធ្វើវិញអានឹងវាអត់អីទេប៉ុន្តែអានេះគាត់បោះបង់ដោយចេតនាអានេះគឺខូចហើយយើងដឹងហើយថាសារ៉ាត់សម្បេះយ៉ាងឬក៏សារ៉ាត់នៃអ៊ីបាដាផ្សេងផ្សេងឬក៏រុគុនសម្បេះយ៉ាងឬក៏រុគុននៃអ៊ីបាដាផ្សេងផ្សេងគឺចាំបាច់ត្រូវតែរក្សាពីពេលចាស់ផ្ដើមធ្វើរហូតដល់ចប់ប្រកាសដែលនាំឲ្យខូចសម្បេះយ៉ាងទី9គឺទង្វើធ្វើទង្វើច្រើននៅក្នុងសម្បេះយ៉ាងដែលទង្វើនោះមិនមែនជាអ្វីដែលមាននៅក្នុងការសម្បេះយ៉ាងដូចជាអ៊ុលម៉ាមកលើកដូចជាហូបផឹកដោយចេតនាអានេះខូចហើយសម្បាយយ៉ាងខូចហើយសម្បាយយ៉ាងករណីនេះចឹងករណីនេះក៏យើងគួរតែរំលឹកគ្នាផងដែរថាករណីពេលខ្លះដែលយើងហូបបាយបន្ទាន់ហើយប្រញាប់ទៅសម្បាយយ៉ាងចឹងអ្វីដែលជាប់នឹងធ្មេញរបស់យើងនេះដែលយើងដោះមិនទាន់ស្អាតប្រញាប់ពេកណាឬក៏អ្នកខ្លះគឺធ្មេញគាត់គឺចូលសាច់ហូបសាច់ហូបអីដែលជាប់ច្រើនចឹងអ៊ុលម៉ាបានបញ្ជាក់ថាបើសិនវាតិចតួចពេលសម្បាយយ៉ាងនេះអ្នកខ្លះធម្មតាពេលសម្បាយយ៉ាងពេលខ្លះលេបរបស់ដែលនៅសល់នឹងមាត់នឹងអញ្ចឹងឲ្យបានជាការសម្រេចយ៉ាងនេះគេឲ្យយើងជំរះសម្អាតដោះធ្មេញដែលជាសុណាត់ណាឲ្យយើងដោះធ្មេញសម្អាតពេលយើងទៅសម្រេចយ៉ាងដើម្បីឲ្យវាចេញអស់នឹងកុំឲ្យមានពេលដែលយើងកំពុងសម្រេចយ៉ាងបែរទៅជាលេបទៅជាហូបអារបស់ដែលនៅសល់នឹងអានឹងគឺបើវាច្រើនគឺនាំមកខូចហើយសម្រេចយ៉ាងមកខ្លួនព្រោះគេហាមការសម្រេចយ៉ាងនេះមិនមែនជាកន្លែងឬក៏ពេលវេលាសម្រាប់ហូបឬក៏ផឹកនោះទេតែបើវាតិចតួចខ្លះតិចតួចគឺគាត់លេបអានឹងគឺមិនអីទេប្រការទី10ដែលនាំឲ្យខូចសម្បះយ៉ាងគឺការផ្អែកទៅលើចិញ្ចាំងទៅលើអ្វីមួយដោយគ្មានធរៈធម្មតាអ្នកសម្បះយ៉ាងខណៈកាលណាគាត់លទ្ធភាពរបស់គាត់មានគឺគាត់ត្រូវឈរដោយតែយើងបានលើកឡើងអំពីរគុណសម្បះយ៉ាងគឺការឈរអញ្ចឹងពេលណាដែលគាត់លទ្ធភាពរបស់គាត់ឈរបានឲ្យមានធរៈអីដែលគាត់ឈឺឬអីសោះបែរទៅគាត់យកចិញ្ចាំងទៅផ្អែកឬខ្លួនគាត់ទៅផ្អែកនឹងចិញ្ចាំងឬក៏គាត់បែរទៅជាអង្គុយលើកៅអីឬក៏អីដោយសារគាត់អត់មានធ្វើអីសោះអានេះសម្បាយយ៉ាងរបស់គាត់ខូចហើយឯវាពួកប្រុសធម្មតាគេប្រើឲ្យឈរដល់តែពេលគាត់មានលទ្ធភាពឈរតែគាត់មិនឈរបើទៅជាជឹងពឹងពាក់អ្វីផ្សេងអានេះគឺសម្បាយយ៉ាងរបស់គាត់ខូច
ប្រការដែលនាំឲ្យខូចសម្បិយ៉ាងទី11គឺតាំងចិត្តបន្ថែមទៅលើរុគុណទង្វើទុគុណដែលតេតទង្វើដូចជារុគោឬសយោតមានរុគោគេឲ្យរុគោតែម្ដងទេសយោតទៅពេលដែលឲ្យនឹងម្ដងងើបហើយឲ្យសយោតម្ដងទៀតដល់រុគោហ្នឹងគាត់តាំងចិត្តបន្ថែមវាគាត់ធ្វើពីរដងអានេះខូចសម្បិយ៉ាងព្រោះវាលើសពីរុគុណដែលអល់ឡោះជាម្ចាស់បានកំណត់មកទី12ប្រការដែលនាំឲ្យខូចសម្បិយ៉ាងគឺការតាំងចិត្តធ្វើរុគុណមួយចំនួននោះមុនពេលរុគុណមួយទៀតមកដល់មានន័យថាយើងដឹងហើយថារុគុណសម្បិយ៉ាងគឺត្រូវធ្វើតាមលំដាប់លំដោយតែផ្ទុយទៅវិញប្រសិនបើយើងមិនធ្វើតាមលំដាប់លំដោយទេបែរទៅជាចាប់យករុគុណដែលត្រូវធ្វើក្រោយយកមកធ្វើមុនហើយរុគុណដែលធ្វើមុនយកធ្វើក្រោយអានឹងខូចហើយការតាំងចិត្តធ្វើរបៀបនេះគឺខូចហើយខូចសម្បិយ៉ាងរបស់ខ្លួនហើយប្រការដែលនាំមកខូចទឹកខូចសម្បិយ៉ាងទី13គឺការតាំងចិត្តឲ្យសាលាមុនពេលបញ្ចប់សម្បិយ៉ាងមានន័យថារុគុណសម្បិយ៉ាងខ្លួនមិនទាន់បានធ្វើគ្រប់គ្រាន់ផងឲ្យសាលាមដើម្បីបញ្ចប់សម្បិយ៉ាងគឺខូចសម្បិយ៉ាងទាំងមូលតែម្ដងប្រការទី14ដែលនាំមកខូចសម្បិយ៉ាងគឺការតាំងចិត្តក្នុងការបដូរអត្តន័យនៅពេលដែលសូត្រសូរ៉ាវ៉ាទីហាធម្មតាអ្នកចេះសូត្រសូរ៉ាវ៉ាទីហាឬក៏អ្នកចេះវេយ្យាករណ៍គឺអ្នកចេះក្បួននៃការសូត្រច្រើនប៉ុន្តែក៏ដូរអត្តន័យចង់ដូរអត្តន័យរបស់វាដោយបដូរសូរសំឡេងសូត្របដូរពីអាលៀសទៅអ៊ីនពីអ៊ីនទៅអាលៀសឬក៏បដូរករណីណាមួយដែលនាំឲ្យបដូរអត្តន័យក្នុងសូរ៉ាវ៉ាទីហាដែលអល់ឡោះជាម្ចាស់បានបញ្ចុះមកនោះក៏ធ្វើនេះដោយចេតនាគឺសម្បិយ៉ាងរបស់គាត់ខូចមូលហេតុអីដោយសារសូរ៉ាវ៉ាទីហាគឺជារុគុនកាលណាយើងបដូរទិសដៅរបស់រុគុនដែលអល់ឡោះបានកំណត់មកនឹងការអនុវត្តរបស់រ៉ាស៊ូលឡោះសាឡាមគឺនាំឲ្យខូចអ៊ីបាដាតនោះហើយប្រការដែលនាំឲ្យខូចទី15ខូចសម្បិយ៉ាងគឺការដែលគាត់នៀតចេញពីសម្បិយ៉ាងឬក៏គាត់នៀតបំផ្លាញអាការសម្បិយ៉ាងហ្នឹងមានន័យថាយើងដឹងហើយថាការនៀតគឺជាសារ៉ាត់អញ្ចឹងកាលណាគាត់នៀតចេញពីសម្បិយ៉ាងឧទាហរណ៍គាត់កំពុងសម្បិយ៉ាងសហូតគាត់នៀតចេញពីសម្បិយ៉ាងសហូតទៅសម្បិយ៉ាងអាសាក្នុងពេលដែលបើទូសហូតខុសហើយនៀតរបស់គាត់អញ្ចឹងការខុសនេះគឺនាំឲ្យខូចសម្បិយ៉ាងរបស់គាត់ព្រោះសារ៉ាត់ហើយនឹងរុគុនដូចយើងដឹងហើយត្រូវថែរក្សាតាំងពីពេលចាប់ផ្ដើមសម្បិយ៉ាងមុនចាប់ផ្ដើមធ្វើអ៊ីបាដាតនោះរហូតដល់ចុងបញ្ចប់របស់វាត្រូវតែមានទាំងសារ៉ាត់ទាំងរុគុនអញ្ចឹងប្រសិនបើគាត់បំផ្លាញឬក៏ធ្វើឲ្យខូចសារ៉ាត់ដែលនៀតជាសារ៉ាត់នោះគឺខូចឲ្យសម្បិយ៉ាងរបស់គាត់អញ្ចឹងមានន័យថាត្រូវរក្សាការនៀតរបស់គាត់តាំងពីដើមចូលសម្បិយ៉ាងតាំងពីតាំងពីរទុលិះរមរហូតដល់ឲ្យសាឡាមជាប់គឺដាច់ខាតកុំដូរនៀតឲ្យសោះប្រសិនបើដូរនៀតនៅចន្លោះណាមួយនោះគឺនាំឲ្យសម្បិយ៉ាងរបស់គាត់គឺខូចទាំងមូលតែម្ដងនេះគឺជាអ្វីដែលឧឡាម៉ាបានលើកឡើងអំពីប្រការដែលនាំឲ្យខូចសម្បិយ៉ាងគឺគាត់លើកឡើងចំនួន15ចំណុចនេះឯងអញ្ចឹងទាំងអស់នេះគឺទាមទារឲ្យយើងដែលជាអ្នកប្រតិបត្តិសម្បិយ៉ាងនេះគឺត្រូវតែយកចិត្តទុកដាក់ហើយដឹងឲ្យច្បាស់ថាមួយណាដែលធ្វើទៅនាំឲ្យខូចអ៊ីបាដាតរបស់យើងជាពិសេសគឺរឿងសម្បិយ៉ាងនេះឯងដូច្នេះយើងសូមព្រះអម្ចាស់ ஹூ Subhanahu Wa Ta'ala អល់ឡោះជាម្ចាស់បំភ្លឺយើងបំភ្លឺបង្ហាញដល់យើងទាំងអស់គ្នានៅប្រការខុសឆ្គងហើយឲ្យបានឲ្យយើងទាំងអស់គ្នាឧស្សាហ៍ក្នុងការរៀនសូត្រហើយស្វែងយល់ឲ្យបានច្បាស់អំពីការប្រការដែលត្រូវធ្វើក្នុងអ៊ីបាដាតនីមួយៗហើយតែជាពិសេសគឺយើងត្រូវស្វែងយល់មុនពេលដែលយើងប្រតិបត្តិព្រោះកាលណាយើងប្រតិបត្តិដោយមិនបានស្វែងយល់អំពីច្បាប់គឺយើងធ្វើដោយមិនដឹងអនាគតណាត្រូវនោះទេអញ្ចឹងទាំងអស់នេះគឺមិនមែនជាប្រការមួយល្អទេតែផ្ទុយទៅវិញវានាំឲ្យយើងខាតបង់នៅផលបុណ្យរបស់យើងដែលយើងខិតខំធ្វើដែលជាកាតព្វកិច្ចហើយយើងគ្មានពេលវេលាដើម្បីសងវាឡើងវិញនោះទេយើងសូមព្រះអម្ចាស់ជាម្ចាស់ទទួលយកនូវការសម្បិយ៉ាងរបស់យើងហើយនៅមេរៀនខាងមុខអ៊ីនសាអល់ឡោះគឺយើងនឹងលើកយកអំពីប្រការមកគ្រោះថាតើក្នុងសម្បិយ៉ាងមានប្រការមកគ្រោះអ្វីខ្លះ
ដែលមិនគប្បីធ្វើដែលច្បាប់ឲ្យគួរតែឲ្យលះបង់ឯង هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته